ខ្ញុំបានមិនតិចកុំភ្លេចបាទដាក់លេខទូរស័ព្ទទីតាំងនិងលេខរៀងដែលបងប្អូនត្រូវការថ្ងៃនេះគឺមានស្តុកចូលច្រើនជាពិសេសគឺស៊េរី Samsung LG Huawei Korea ក៏មានផលិតផលកប់ស៊េរីសម្រាប់បងប្អូនដែលត្រូវការ model នេះដែរសង្ឃឹមថាបងប្អូនកុំភ្លេចបាទជួយចែកដំណេកនិងជួយ share ឲ្យខ្ញុំមួយមកបាទថ្ងៃនេះខ្ញុំមានប្រភេទបាទ BY គឺប្រភេទបាទគេហៅថា Huawei Nova 3E 167បាទលក់ជូនត្រឹមតែ145ប្រអប់បាននឹងប្រភេទ166 RAM 6G 128G បាទ V40 240ដុល្លារបាននឹងប្រភេទ165លក់តែ390ដុល្លារទេ V50 ប្រអប់បាទ RAM 6G 128ប្រអប់ថ្មីតែម្ដងបាននឹងប្រភេទ A7 2018លក់ជូនត្រឹមតែ170ដុល្លារទេ164បាទ RAM 464បងប្អូនអានេះគឺប្រភេទ LG 2019ខែ4លក់ឲ្យបងប្អូនត្រឹមតែ95ដុល្លារទេ163និងប្រភេទ A9 Pro បាទគឺ350ដុល្លារ162បាទ RAM 6 128G និងប្រភេទ Note 8លក់ជូនតែ235ដុល្លារទេ Grade A តែម្ដង161សម្រាប់បងប្អូនចង់បានឆ្នាំងសាក់ Caskin សម្រាប់បូកការធានាជូនមួយខែនិងកាដូជូនថែមលក់ជូនត្រឹមតែ250ដុល្លារទេសម្រាប់បងប្អូនយកតែទូរស័ព្ទ235 Grade A ដូចថ្មីតែម្ដងមានច្រើនពណ៌ Note 8បាទនិងប្រភេទ F8 Plus RAM 464បាទលក់ជូនត្រឹមតែ210ដុល្លារទេ160និងប្រភេទបាទ LG Q7 បាទលក់ត្រឹមតែ165បាទឆ្នាំងសាក់មួយទេសម្រាប់បងចង់បានឆ្នាំងសាក់ Caskin សម្រាប់ការធានា175លេខរៀងទី159បាទនឹង158បាទ F9 Plus 270ដុល្លារ RAM 664ចង់បាន RAM 6256លក់ជូនតែ295ទេ V50 RAM 6 128G លក់ឲ្យបងតែ350ដុល្លារទេត្រូវការឆាងសាក់ Caskin Zone មួយ set លក់តែបាទ350ដុល្លារបងអាលក់360ឆាងសាក់ Caskin Zone មួយ set156 395ដុល្លារ Note 9 RAM 6 128G RAM 512 450ដុល្លារ model នេះស្អាត Grade A តែម្ដងបាទបើចង់បានឆាងសាក់ Caskin Zone ការធានា410ដុល្លារ151 on 7 2015លក់ឲ្យតែ62ដុល្លារទេនិងប្រភេទ153លក់តែ40ដុល្លារទេ model នេះគឺលក់ឲ្យ40ដុល្លារទេបាទហើយនឹងប្រភេទ K10 បាទលក់តែ37ដុល្លារទេ153និង152 G3 37ដុល្លារប្រភេទ Boat បាទលក់27ដុល្លារទេ151 150កប់សេរីបងប្អូន S10 បងលក់ឲ្យបងតា420ដុល្លារទេនិងប្រភេទគេហៅថា S10 5G លក់តា550ដុល្លារទេសំទោសបាទនឹងប្រភេទ J6 2018លក់តែ90ដុល្លារនឹងប្រភេទ LG G4 លក់តែ55ដុល្លារទេស្អាត Grade A និងប្រភេទ Stylo 2លក់តែ45ដុល្លារទេ146 145លក់តែ38ដុល្លារទេ LG ស្រីស្អាត Grade A តែម្ដងបាទនឹង134 38ដុល្លារ143 38ដុល្លារ LGX និងប្រភេទ G Pro 2លក់តែ
មក45ដុល្លារទេ142បាននឹង141 Silo 1 37ដុល្លារអឺ G បាទ GC លក់តែ32ដុល្លារនឹងប្រភេទ P10 Line លក់តែ72ដុល្លារទេ139 138 A5 2016 68ដុល្លារ137 G2 30ដុល្លារ136លក់ឲ្យតែ42ដុល្លារ Alpha 135 Note 3 Neo លក់តែ50ដុល្លារទេ135 134លក់ឲ្យតែ44ដុល្លារទេ Grand 2 133 A5 1 2007 2016 78ដុល្លារ A3 2016លក់តែ58ដុល្លារទេនឹងប្រភេទគេហៅថាRGX 415 56ដុល្លារ X 410លក់តែ51ដុល្លារទេ129 Q6 លក់តែ48ដុល្លារទេ RAM 32 128 Hkin 35ដុល្លារ127 Q7 លក់ឲ្យតែ65ដុល្លារទេបាននឹង Q8 127លក់តែ58ដុល្លារទេ RAM 32និងប្រភេទ RG Xcam លក់តែ40ដុល្លារទេកាមេរ៉ា2និង G Class លក់តែ38ដុល្លារទេតម្លៃធូរថ្លៃតែម្ដង124នេះបាននឹង37ដុល្លារ F820 37ដុល្លារល្អស្អាតថ្លៃស្នូបាននឹងប្រភេទគេហៅថាV3 121 122លក់តែ125និង135ស្អាតឆ្នាំសាកាស្គីនសូមការសេនាជូនមួយខែអញ្ចឹងតម្លៃ135ស្អាត grade A លេខរៀងទី121 122លក់តែ125ទេ 120X410 លក់ឲ្យ X510 លក់ឲ្យតែ58ដុល្លារទេ G6 មាន2តម្លៃ129 grade B មានទូរស័ព្ទមួយឆ្នាំសា175grade A ឆ្នាំងសាក់កាសគីនសូមការធានាជូនមួយខែ85ដុល្លារយកធានាត្រឹមត្រូវល្អជាង85 G set យកទៅមិនខុសទេ117លក់ឲ្យតែ 3A717 លក់តែ105ទេ Grand Mix បាទ116 48ដុល្លារ grade A 115 A8 2018 RAM 4 32G 120ដុល្លារ grade A តែម្ដងបាន114 50ដុល្លារ A5 2015 Supreme RAM 464តម្លៃនេះស្អាត grade A តែម្ដង53ដុល្លារ113 112 A8 2016លក់ឲ្យបងតែ90ដុល្លារទេ RAM 32 111 A6 Plus 117ដុល្លារទេ RAM 32 A6 Plus 117 A6 2018លក់តែ90ដុល្លារទេA8 2015លក់តែ67ដុល្លារទេ RAM 32 Q8 លក់ឲ្យបងតែ102ដុល្លារទេស្អាត grade A Nova CE RAM 464 32លក់ឲ្យតែ130ដុល្លារទេស្អាតឆ្នាំងសាក់មួយសេតជូននិង Huawei X 55ដុល្លារ Brand Huawei ស្អាតល្អ P9 Lite លក់តែ53ដុល្លារទេស្គែងកញ្ចែដៃ RAM 2 16G
model នេះគឺហៅថា on 7 2015 $54.04 បាទនឹង J7 2017 RAM 216 $74 carat A J3 2016លក់ឲ្យតែ $50 ទេនឹង J5 2016លក់ឲ្យបងប្អូនត្រឹមតែ $56 ទេលេខរៀងទី101និង167សំខាន់ដល់បងប្អូនជួយគ្រប់គ្រងកុំភ្លេចចុច Share និងចុច Like បាទវីដេអូនេះទាំងអស់គ្នាជាពិសេសបាទគឺតម្លៃកប់សេរីកុំភ្លេចដាក់លេខទូរស័ព្ទទីតាំងនិងលេខរៀងដែលបងប្អូនចង់បានខ្ញុំបាទនឹងមានការងារតាក់ទងទៅបងប្អូនវិញក្រុមការងារតាក់ទងទៅបងវិញព្រមព្រៀងតែបងអញ្ចឹងកុំភ្លេចដាក់លេខទូរស័ព្ទទីតាំងនិងលេខដែលបងប្អូនចង់បានខ្ញុំបានមកបន្តិចកុំភ្លេចជួយแชร์ជួយแชร์ឲ្យមួយមកជួយแชร์ឲ្យមួយមកអរគុណជួបគ្នានៅពេលក្រោយ